អូបងសន្លីមកដល់កាអូបងទៅតែមកដល់ទេទៅតែមកដល់អីសន្លីអង្គុយចាំកូនចិត្ត2ម៉ោងហើយណាអូប៉ាត់ម៉ែណាបងសន្លីហើយមានរឿងអីបានជាមកអង្គុយចាំខ្ញុំយូរដល់ម្លឹងសន្លីគេអន្តះសាររឿងអឺទុកឲ្យ2អ្នកកូននិយាយគ្នាសិនចុះណាម៉ាក់ទៅដាំស្លោះហើយមីរ៉ាអូនកាត់អីមិនក៏មុខស្អុយម្លេះមានរឿងអីមែនទេអូអត់អីទេបងមានរឿងតិចតួចជាមួយមិត្តភ័ក្តិនៅសាលាហ្នឹងណាហាមានរឿងអីរឿងជាមួយនឹងមីនាមែនទេអូមិនក៏បងភ្ញាក់ផ្អើលម្លេះមិនមែនជាមួយមីនាទេបងមានរឿងអីជាមួយមីនាមែនទេបានជាបងមើលទៅចាប់អារម្មណ៍ជាមួយមីនាម្លេះអូអត់អីទេបងគ្រាន់តែមិនចង់ឲ្យអូនឆ្លូកគ្នាជាមួយមិត្តជិតស្និទ្ធតាំងពីតូចហ្នឹងណាបងកំរំអីមិនមែនមីនាទេនិយាយអញ្ចឹងបងមានការអីមែនទេអឺបងមកនេះចង់និយាយរឿងរៀបការជាមួយអូនតើអូនគិតយ៉ាងម៉េចដែរថាម៉េចរៀបការនេះខ្ញុំមិនទាន់ទាំងយល់ព្រមថាតាកតងគ្នាជាផ្លូវការផងហើយមិនក៏និយាយរឿងរៀបការភ្លាមភ្លាមអញ្ចឹងហើយអ្នកម៉ែលោកប៉ាគាត់គិតយ៉ាងម៉េចដែរមីរ៉ាបងស្រឡាញ់អូនខ្លាំងណាស់ណាបងចង់ឆាប់បាននៅក្បែរអូនគ្រប់ពេលណាលោកពូអ្នកមីងគាត់មិនថាអីទេឲ្យតែមីរ៉ាយល់ព្រមហាថាម៉េចចាំតែខ្ញុំទេអឺមើលទៅបងសុនលីចូលចិត្តមើលស្រីស្អាតណាព្រោះការទៅមើលកូនជាមួយគាត់គាត់អង្គុយចិត្តស្រីស្អាតម្នាក់គ្នាឃើញគាត់ងាកទៅមើលគេរហូតហើយខ្ញុំមិនតន់ច្បាស់ទេបងទុកពេលឲ្យខ្ញុំគិតមើលសិនទៅតែមិនមែនរៀងរៀបការទេព្រោះខ្ញុំមិនតន់រៀនចប់ផងចាំខ្ញុំរៀនចប់សិនទៅរៀនចប់ហើយរៀបការក៏បានហើយរឿងដែលខ្ញុំគិតនោះគឺខ្ញុំអាចជឿជាក់លើបងអាចផ្ញើអនាគតលើបងបានអត់សុនលីហាក់ដូចជាអស់សង្ឃឹមតែក៏ព្រមធ្វើតាមសម្ដីមីរ៉ាន ៅក្នុងបន្ទប់មីនីកំពុងតែសបាយចិត្តនឹងរបស់របរដែលខ្លួនទិញមកកំពុងតែសបាយស្រាប់តែយេរំខានមែនវ៉ៃណ៎ណាគេអញ្ចេះអាឡូមីនីឯងដេកនៅនៅទេមិនតន់ដេកទេហើយឯងមានការអីមែនទេបានជាទេមកយើងទាំងយប់អញ្ចឹងគឺយ៉ាងរំភើបពេកមិនដឹងជាត្រូវសួរយោបល់អ្នកណាគឺយើងនឹកឃើញឯងតែម្នាក់ទេអឺមានរឿងអីក៏រំភើបដល់ថ្នាក់នេះអឺគឺថាបងសុនលីក៏សុំយើងរៀបការហើយមីនីលឺហើយឆេះដុំជាខ្លាំងបងសុនលីបងបញ្ឈឺចិត្តខ្ញុំដល់ថ្នាក់នេះផងហេអាឡូមីនីមីនីឯងនៅស្ដាប់អត់នេះអឺយើងនៅស្ដាប់តើហើយមិនបានជាបងសុនលីស្រាប់តែសុំឯងរៀបការអញ្ចឹងក៏ថាចង់នៅក្បែរយើងរៀងរាល់ថ្ងៃចុះឯងគិតយ៉ាងម៉េចដែរយ៉ាងមិនដឹងទេតែយើងចង់មើលចិត្តគាត់សិនហើយបើរៀបការក៏ត្រូវតែយើងរៀនចប់សិនដែរអើឯងគិតអញ្ចឹងត្រូវហើយឯងមើលគាត់សិនទៅណារឿងអនាគតកុំចេះតែយកនោះយើងថាគាត់ប្រកាសជាធ្វើអ្វីខុសជាក់ជាមិនខានបានជាមកបង្ខំឲ្យឯងរៀបការលឿនអញ្ចឹងនោះឯងត្រូវតែប្រយ័ត្នបន្តិចទៅឯងនិយាយអញ្ចឹងយើងដូចជាខ្លាចបងសុនលីដល់ហើយមិនបានទេយើងត្រូវតែពញ្ញាពេលគិតរឿងរៀបការនឹងសិនអញ្ចឹងប៉ណ្ណឹងបានហើយណាយីបងសុនលីគិតថាកិច្ចពីយើងបានមែនទេវាមិនងាយស្រួលអញ្ចឹងទេមួយរយៈក្រោយមកនេះកញ្ញានិងពិសីតែងតែនៅឆ្ងាយពីមីរ៉ារហូតពួកគេមិនខ្ចីនិយាយរកមីរ៉ាទេធ្វើឲ្យមីរ៉ារឹតតែពិបាកចិត្តតែផ្ទុយពីមីនីដែលកំពុងតែសប្បាយចិត្តព្រោះសំបំណងតែនៅឡើយតែរឿងលោកសុនលីទេមីរ៉ាថ្ងៃនេះយើងមិនបានទៅផ្ទះជាមួយឯងទេគឺអនាគតគូដណ្ដឹងរបស់យើងមកយកយើងទៅដើរលេងអញ្ចឹងឯងទៅផ្ទះមុនទៅណាអាយ៉ាបានដើរលេងជាមួយសង្សាភ្លេចមិត្តភ័ក្ដិហើយតើមានណាយើងដឹងថាមនុស្សឈឺនឹងរៀនដូចឯងនេះមិនចូលចិត្តដើរលេងទេតើយើងមិនបបួលចាំរឿងវាច្បាស់លាស់ចាំយើងណែនាំឯងឲ្យទៅញ៉ាំបាយជុំគ្នាណាអើអញ្ចឹងក៏បានដែរអញ្ចឹងយើងទៅផ្ទះមុនហើយណា
ឡូបងសិនលីដល់ណាហើយអូមីនីបងចិត្តទៅដល់ហើយហើយចូលមីរ៉ាគេទៅផ្ទះនៅអូបងកំភៃខ្ញុំឲ្យមីរ៉ាទៅផ្ទះមុនហើយអូខេអញ្ចឹងបងទៅដល់ឥឡូវហើយហើយអាសុនលីអើយយើងធ្វើនេះត្រូវឬខុសដែលលួចទៅជួបមីនីទៀតហើយហើយមីស្រីមាត់ធំហ្នឹងវាក្រោះចេញមកម្លេះតិចបងសុនលីមកយកយើងទៅបាត់ទៅលបយោអាមកចេញទៅផ្ទះហើយនៅឆ្លៀតអាចទៀតអើយអាចនេះវាដេញរហូតតែម្ដងសើអីសើយ៉ាងនេះផ្លេចយកទឹកអបបាញ់ទៀតតិចលាងមិនស្អាតស្អុយដាក់គេទៅនេះដល់មកទៅជួបពួកប្រុសស្អាតហើយណាអញនោះមីនីអន្តាវាឆោស្អីនៅទីហ្នឹងវាមិនទៅផ្ទះជាមួយមេរ៉ាទេអីមិនបានទេទៅលួចមើលវាសិនអូនោះមីស្រីមកធំមកហើយអន្តាថាមែនមែនវាច្បាស់ជាពូនលួចមើលយើងមិនខានល្អណាស់បងសុនលីមកដល់ចំពេលល្មមអាយ៉ាយើងថាឲ្យមិនខុសទេសិតតែមានប្រុសមកយកទៀតម្ដងនេះយើងនឹងចាំមើលមុខអាប្រុសនោះឲ្យបានមីនីមកឡើងឡានមកចាស់បងតែដែលចង់ឲ្យម៉ណែតឃើញសុនលីមីនីក៏ធ្វើពុតជាចំពប់ជើងដួលដើម្បីឲ្យសុនលីចុះមកលើអាយ៉ាអូយហ៎មីនីកើតអីហ្នឹងនោះជាប្រុសដែលយើងឃើញនៅជាមួយមីរ៉ានិងមីនីនៅហាងបាយថ្ងៃមុនតាប្រុសស្អាតអញ្ចឹងយើងចាំមិនខុសទេតែមីរ៉ាប្រាប់ថាជាអនាគតគូដណ្ដឹងវាតាហើយមិនក៏មីនីវានៅតែពីអ្នកអាគាត់នោះអញ្ចឹងឬក៏មីនីវាលួចស៊ីរបស់មិត្តហើយមិនបានទេលួចថតរូបមួយសិនកុំឲ្យគេថាយើងនិយាយតែមាត់យីបែមាត់ធំចំកដុំឆែបស្រីស្អាតមាត់ធំចំទទួលប្រុសស្អាតជានិច្ចយីកញ្ញាភ្នាក់អីក៏លោយម្លេះយីមាត់ធំនេះមានរឿងអីមិនណែតបានជាឯងមកសង្ងំអីនៅត្រង់ហ្នឹងធ្វើអីហ្នឹងលួចមើលឆ្កែឆ្មាទៀតហើយហ៎ក៏មាត់លើពេកម៉ែឯងមើលណោះមីនីអន្តាហើយវានៅជាមួយនរណាគេហ្នឹងអូតើឆ្ងល់ទៅអីអែងមិនលឺវាថាវាមានប្រុសអ្នកមានតាមស្រឡាញ់វាទេអេពួកអែងមើលមកអាប្រុសនោះឲ្យច្បាស់ទេអូខ្ញុំអត់កាត់អីទេបងសុនលីគ្រាន់តែដើរចំពប់ជើងបន្តិចតោះពួកយើងឆាប់ទៅតែបងជួយគ្រាខ្ញុំបន្តិចបានទេជើងរបស់ខ្ញុំមានតែឈឺនៅឡើយអូមិនអីទេមីនីឆាប់ក្របមកណាចាំបងជួយអញ្ចឹងតោះយើងទៅយីមើលទៅដូចជាស្និទ្ធស្នាលគ្នាដល់ហើយសុទ្ធតែប៉ះខ្លួនប្រាណគ្នាទៀតអើតែអ្វីដែលសំខាន់នោះគេអាប្រុសម្នាក់ហ្នឹងគឺជាអនាគតគូដណ្ដឹងរបស់មីរ៉ាវើយហាមីយាយមាត់ធំឯងកុំចេះតែប្រើមាត់ធំព្រោះតែប្រែតែប្រាស់ណាប្រយ័ត្នគេចាប់ដេមាត់ហ្នឹងចិត្តឆឹងទៅប៉ិតមែនហើយម៉ែណែតយើងដឹងថាឯងពូកែចេះដឹងរឿងគេខ្លាំងណាស់តែឯងកុំអារបិតថែមថយទៀតវើយម៉ែមីពីអ្នកឯងនេះមើលឃើញស្រីស្អាតដូចជាយើងនេះអាក្រក់ដល់ម្លឹងហ៎ប៉ិតមែនហើយយីស្រីឈ្កួតតែពីនេះមើលឃើញទេបបសថាជាខ្មោចពួកឯងចាំមិនបានទេមែនទេយើងគឺជាមនុស្សម្នាក់ដែលប្រាប់ពួកឯងថាឃើញមីនីនិងមីរ៉ានៅជាមួយប្រុសម្នាក់នៅហាងបាយនោះអីភ្លេចហើយហ៎ហើយពេលនេះមីរ៉ានិយាយថាមិនខ្លះណៃយើងវាឆ្ងល់ហ្នឹងណាមនុស្សខំយកចិត្តទុកដាក់លើមិត្តភ័ក្តិហើយមិនទៀតមិនបាច់បាយអូហូស្ទឹងទេពីអ្នកឯងប្រាប់មកថាអបិសង្ហានឹងជាណាណាមែនហើយណាណាគេប្រាប់មកមើលវៃអើបានហើយមិនបាច់ប្រកែកគ្នាច្រើនទេគាត់គឺបងសុនលីហើយប៉ាម៉ាក់របស់យើងឲ្យយើងតាក់តងគ្នាមើលចិត្តគ្នាសិនហ្នឹងណាបើត្រូវគ្នារៀនចប់ទៅបានរៀបការវ៉ាវលោកដល់ហើយយើងថាហើយថាប្រកាសជារបស់មីរ៉ាហើយព្រោះយើងមើលទៅមនុស្សប្រុសម្នាក់នោះសង្ហាណាស់ហើយស្លៀកពាក់ហឹងហាទៀតសំតែជាកូនអ្នកមានសំជាមួយមីរ៉ាជាងមីនីអើមែនតើយាយមកធំនេះឯងចាំមិនច្រឡំទេអីអើគឺ 1000% ណាហើយមិនដឹកស្មានថាមីនីវាធ្វើអញ្ចឹងដាក់មីរ៉ាទេនេះមីរ៉ាវាដឹងរឿងនេះអត់ណោះហើយឯងកុំតែខ្វល់ច្រើនរឿងមីរ៉ាមិនតាក់តងអីនឹងពួកយើងទៀតទេឯងចាំមិនបានទេថាមីរ៉ាវាធ្វើយ៉ាងម៉េចដាក់យើងខ្លះ
សំមុខវាហើយដែលទទួលកម្មពៀននេះនោះតោះទៅផ្ទះតែមីរ៉ាក៏ណែវាឡើយជាមិត្តភក្តិនឹងយើងទៀតហើយឈប់ខ្វល់ខ្វាយរឿងរបស់វាទៅតោះទៅផ្ទះហាពួកឯងមិននិយាយចាំយើងជាអ្នកនិយាយរឿងចឹងចឹងអត់មិនបានមីនីហៅបងមកជួបតាន់ហន់អញ្ចឹងតើមានរឿងអីមែនទេហើយមើលទៅបងមិនចង់ជួបមកខ្ញុំទេអីតាប៉ិតមែនទេអត់ទេមីនីបងគ្រាន់តែខ្លាចមីរ៉ាយល់ច្រឡំតើយេកាត់ដល់មីរ៉ាគ្រប់ពេលបងកំភៃតិចទៀតមីរ៉ាច្បាស់ជាដឹងមិនខានហើយបើគ្មានការអីខ្ញុំក៏មិនហៅបងសុនលីមកជួបដែរអោះអញ្ចឹងមានការអីមីនីឆាប់និយាយមកណាអឺគឺថាខ្ញុំបានបាត់ខែថ្ងៃចិត្តមួយអាទិត្យហើយបងខ្ញុំសង្ស័យថាអឺមួយលើកនោះយើងផ្លាត់ទៅដឹងហ៎ថាថាម៉េចមីនីចង់ថាសង្ស័យអូនមានកូនណាចាព្រោះខ្ញុំម្ដាយអញ្ចឹងទេថ្ងៃខែខ្ញុំមកទៀងទាត់ណាព្រះអើយម៉េចក៏មានរឿងចឹងកើតឡើងបងតល់គំនិតហើយអោះបងកំតន់បារម្ភចាំមើល2-3អាទិត្យទៀតសិនទៅព្រោះថាថ្មីៗពេកក៏ពិនិត្យមិនដឹងទេខ្ញុំគ្រាន់តែប្រាប់បងជាមុនព្រោះថាបងក៏មានចំណាយត្រូវដឹងឮដែរហើយឲ្យបងសុំទោសម្ដងទៀតណាមីឌាចាប់ពីថ្ងៃនេះអូនគួរតែថ្នមខ្លួនបន្តិចទៅព្រោះក្មេងគ្នាមិនដឹងអីទេបងនិយាយនេះបានន័យថាបងអូរឿងដល់ដំណាក់កាលនេះទៅហើយបងមិនអាចគេចវេះបានទៀតទេបើសិនជាមីនីមានកូនជាមួយបងមែនបងនឹងទទួលខុសត្រូវលើមីនីណាប៉ិតមែនហ៎តែធ្វើអញ្ចឹងមិននឹងសំទៅចុះមីរ៉ាគិតយ៉ាងម៉េចបងស្រឡាញ់មីរ៉ាណាស់តែបងក៏ត្រូវមានភាពជាកូនប្រុសដែរបងមិនអាចបោកភ្នែកមើលសាច់ឈាមបងបង្កើតកំព្រាបានទេហើយក៏រត់តែមិនអាចសម្លាប់ជីវិតគេបានទៀតនេះមីនីលុយខ្លះអូនទទួលយកទៅណាតែញរបស់ញ៉ាំខ្លះទៅក្រែងលោមានប៉ិតមែននឹងអាចបំពន់គេតាំងពីតូចបានចាអរគុណបងណាខ្ញុំប៉ិតជាមើលមនុស្សមិនខុសមែនបងសុនលីបងប៉ិតជាប្រុសដ៏ល្អមែនអរគុណមីរ៉ាដែលឲ្យយើងស្គាល់មនុស្សប្រុសដ៏ល្អដូចជាបងសុនលីយីស្មានឹងតែហើយចុះនរណាគេផ្ញើសារមកទៀតនឹងហាយាយពេកមកធំផ្ញើមកអន្តាបើកមើលសិនហានេះរូបបងសុនលីនិងមីនីអន្តាមិនក៏អ្នកទាំងពីរនៅជាមួយគ្នាអញ្ចឹងហើយស្និទ្ធស្នាលគ្នាទៀតនេះរឿងវាយ៉ាងម៉េចលេខទូរស័ព្ទរបស់លោកអ្នកកំពុងហៅមិនអាចឆ្លើយតបបានទេនៅពេលនេះសូមព្យាយាមម្ដងទៀតនៅពេលក្រោយយាយយាយពេកនេះមិនក៏ទេចោលមិនលើកអញ្ចឹងតែផ្ញើសារមកមុននេះបន្តិចសោះមីរ៉ាពេលនេះយើងមិនអាចនិយាយជាមួយឯងបានទេយើងកំពុងតែនៅជាមួយប្រុសស្អាតចង់ស្អែកយើងនិយាយប្រាប់ឯងលំអិតគេងលក់សបិនល្អណាសំឡាញ់យេយេពេលនេះផ្ញើរូបឯងមើលឡើងអន្តះសារហើយឲ្យឯងដេកលក់សបិនល្អទៀតគិតថាយើងអាចដេកលក់បានដែរម៉ែមេរៀនក៏មិនចូលដែរយាយមកធំអើយយាយមកធំនៅយប់នោះមីរ៉ាដេកមិនលក់ពេញមួយយប់អេមីរ៉ាមកអង្គុយចាំយើងទាំងព្រឹកតែម្ដងហើយហើយភ្នែកកាត់អីមើលឡើងដូចភ្នែកខ្លាឃ្មុំទៅហើយអាយនៅមានមុខបើសួរទៀតឡើងផ្ញើសារឲ្យយើងមើលបើផ្ញើរួចហើយធ្វើមិនដឹងអញ្ចឹងគិតថាយើងដេកលក់អីប្រាប់មកតើឯងឃើញមីនានឹងបងសុនលីមែនទេអើមួយមួយម៉ែយប់មិញថាប្រាប់ឯងដែរតែយើងទៅជួបប្រុសស្អាតក៏និយាយជាមួយគេទៅហើយគ្មានឱកាសនិយាយជាមួយឯងហ្នឹងណាអើអើបានហើយយើងមិនចង់ដឹងរឿងឯងទេថាប់និយាយមកថារូបថតដែលឯងផ្ញើឲ្យយើងមើលវាជាការប៉ັດមែនទេរឿងវាយ៉ាងម៉េចដែរអើវាជាការប៉ັດយើងឃើញអនាគតគូដណ្ដឹងរបស់ឯងណាមកយកមីនាកាលពីម្សិលមិញនេះម្សិលមិញក្រែងវាប្រាប់យើងថាសង្សារវាមកយកតាសង្សារវាអឺតាមប៉ັດគឺជាបងសុនលីហ៎ប៉ັດមែនទេឯងក៏ហក់យើងអេហេយើងក៏ហក់ឯងម៉េចឯងឃើញរូបថតស្រាប់ហើយហើយបើមិនជាទៀតឯងទៅសួរកញ្ញានឹងពិសីទៅពួកវាក៏ឃើញផ្ទាល់នឹងភ្នែកដែរ
น้อปู่เวียดามาดอลมอมสู้ปู่เวียเต๋อบ่จังดังกาปัดนู้ปิไซกัญญาตายายมาทอมนี่ยายปัดอัดปู่อ้ายคั่นบองซุนลีมาย่อมีเนียแม่นหรอเอ้เรื่องของบ่อ้ายมีคมีเตะตองไอ้ชิมวยนึ่งยิงเต้ปิไซตอกอมเตะระวลชิมวยเก้ปิไซกัญญาจัดตกยิงอังวอปู่อ้ายติจ้อย่อดายิงทลอบชิมัดเพลอนังคณีอ้ายปราบยิงมอกตานี่ชิกาปัดอัดบ้านไฮกัญญาย่อดอปิมนวิทลอบช่วยปู่ยิงปราบเวียเต้จัดตกท้ารุ่ยเคลียติจ้อจังกับบ้านปู่ยิงเคยปัดแมนเพราะมันแน่นู้ขนองรุบทอดนี้ปัดเชี่ยมายอกมีเนียปัดแมนหายเกี่ยก้าวสนัดสนาคเนียสำบามนะบ้านไฮปิไซต่อยิงเต้กลมตะควอลมนุประเภทแต่มุ้ยเต้แต่ปากเนียนจังไฮสำมกเฮ้จำยังพ้องยังตัวได้พระเอ๋ยมิเนียบองสันลีไม่ก่อนเนี่ยตั้งปีถวายบาปีดักขยมขยมคอมจัดตกเนี่ยตั้งปีจีมันเอาสำคัญบำพอดขนมจีวันแต่เหตุไอ้ก่อนเนี่ยตั้งปีรวมคณีกับบัดขยมแบบนี้ขยมตายตายแต่โซมิเนียเอาจีบาสันจำเรียบซ้อนไหมมีเนี้ยนาตินิเต้อ๋อขโมยมีราเต้มีเนี้ยนาอึงตาเวียนาเลอบันตบโนจำมิงหายเวียเอาไอ้นะอ๋อมันบาดเต้นะมิงจำขยมลางติจูเวียได้คลุนเองมีเนี้ยยังมีเริงจังสู่เองมีเนี้ยกึดขนมจัดไอ้ยามาเล่นเชียงการกระดับใบยังเตี้ยมิราไอ้เมียนกาไอ้เมนเต้มิราห้อยโทรศัพท์เอามีเนียมือฮะนี่รบยังหนึ่งบองสนลีนตานี่ไอ้บ้านมาปีนะประกาศจิตสนาได้ใส่หมดถมให้ซ่อมแต่เอาเปลี่ยนตาอาข้างเจ็ดดังเรื่องเกนังไอ้ชับเบาใส่มาไม่ไอ้เจ้าแบบนี้มิเนียไอ้จัดตกยังเฉียวไว้ยังคงจัดตกไอ้ชีมันสำลันยังไอ้ไอ้ไอ้กรบยังใต้เรื่องนี้ยังทวายจัดมันอันเต้ชาบในยายม้ามีเนี่ยมิราไอ้กับตอนอาคังยังยังก็มันจังจังได้มิราคือขณีเจตนาเต้ไอ้ชาบปรับยังม้าไอ้นักบ้องสันลีดอกกำรัดมาหายมิเนี่ยทวายปนจียมสมโตมิรายังนักบ้องสันลีคือจุลจุลจิมวยขณีเตหายมิรายังก็มันจังได้เปรี้ยเอ้ยมิเนียไอ้ทว่าบ้านอย่างไม่ได้ไอ้ปราบยังปีมนเมาสตเรื่องประดิษฐ์แมนเต้เรื่องมาไอ้เราโกดันดังไอ้เรื่องอนาคตโกดันดังไอ้ไอ้ลอยใจนกไอ้ทายยังมันสกอเกเต้ตามปิดยังสกอจะบ้าจึงใกล้ตัวเตี้ยหัดไอ้หัดไอ้แต่มิเนียบ้านไอ้ทว่าแบบนี้ไอ้ก็เหาะบ้านละอ่อนนะมิราไอ้ก็มันจังยังก็มันจังได้ไปยังปรับไอ้ตามตรังยังมันตรังบัดบังไอ้ยังมันจังบัดบังบัดล้อได้จีไอ้เต้มิรายังบัดระดับมือติดหายไอ้ช่วยยังพองเปรี้ยไอ้ขยมจังชกูดหายไอ้เฉาะยังมันโดนจิตใจสลายอยู่ระหว่างยังหายไอ้เอายังช่วยไอ้เตี้ยยังตะตัวบัดบังเต้มิเนี่ยไอ้เอายังช่วยยังไหมคือกรอนแต่เอาไอ้ช่วยอัดเธอเอายังนักบังสันลีเตยกอดปีบะจัดเรื่องไอ้คลังนะมิรากอดมันเห็นประชอบมกนักไอ้เต้มันไอ้เต้ตกไอ้ยังกินเนี่ยดัสไรไอ้คอมไทยคลุนเตยซาประมาณจำยังกินเนี่ยจัดกาตีบังพอดมิราไอ้เมียนไงนี่ให้ปัดบังมัดแพ้นั่งสนายฮ่าจำเมื่อแต่อ้ายตรอบบ้านปะนะ